ខ្ញុំគិតថាបងប្អូនខ្លះគាត់ប្រកាសជាធ្លាប់ជួបហើយកន្លែងអាំងសាច់ដែលយើងដាក់អាំងសាច់អាំងត្រីហ្នឹងពេលអាំងភ្លើងឆេះឡើងមកកើឬក៏មានដាតភ្លើងឆេះចេញមកអញ្ចឹងណាបញ្ហាទាំងអស់ហ្នឹងកើតមានឡើងដោយសារតែយើងអត់បានសម្អាតកន្លែងដែលយើងអាំងហ្នឹងឲ្យបានស្អាតល្អនៅពេលដែលយើងអាំងយូរទៅវាធ្លាក់អាទឹកចេញពីសាច់ចេញពីត្រីហ្នឹងប្រកបទៅជាកំណកពេលអាំងយូរវាកំណកហ្នឹងអាចនឹងឆេះហើយមួយទៀតក៏ដោយសារតែយើងអត់បានចាក់ទឹកចូលទៅកន្លែងអាំងហ្នឹងហើយដើម្បីឲ្យមានសុវត្ថិភាពបំផុតនោះអ្នកប្រើប្រាស់ហ្នឹងគឺត្រូវតែដឹងពីរបៀបប្រើប្រាស់ចក្រានផ្ទាល់តែម្ដងជាក់ស្ដែងដូចជាចក្រានខ្ញុំនេះបងប្អូនចក្រាននេះមិនមែនសម្រាប់អាំងត្រីអាំងសាច់ទេអាំងបានតែរបស់គ្រីមទេប៉ុន្តែពេលខ្លះខ្ញុំក៏យករបស់ដូចថាដាក់នៅក្នុងទូកកយកមកអាំងទៅដូចជាម្ទេសគល់ស្លឹកគ្រៃពេលអាំងទៅវាមានស្រក់ទឹកស្រក់អីវាបកទៅជាកំណកអញ្ចឹងអានេះគឺជាហានិភ័យណាបងប្អូនវាអាចកកយូរទៅពេលដែលយើងអាំងនៅកម្ដៅរាងយូររយៈពេលរាងយូរវាអាចឆេះអាកំណកហ្នឹងបកទៅជាអគ្គិភ័យឆេះផ្ទះយើងទាំងមូលមិនត្រឹមតែឆេះតែផ្ទះយើងទេអាចមានបញ្ហាប៉ះពាល់ដល់ផ្ទះអ្នកជិតខាងក៏អាចថាបានដែរចំពោះការសម្អាតកំណកកក្រាស់បែបនេះគឺខ្ញុំប្រើជាមួយនឹងគេហៅថាអូសវ៉ែលតែអូសវ៉ែលនេះគឺគេប្រើប្រាស់សម្រាប់សម្អាតសម្ភារៈផ្ទះបាយអញ្ចឹងនៅពេលដែលទៅទិញគឺយើងត្រូវមើលដែរអញ្ចឹងណាសម្រាប់អ្នកនៅជប៉ុនតែចំពោះអ្នកនៅប្រទេសផ្សេងៗគឺខ្ញុំអត់ដឹងទេខ្ញុំដឹងតែសម្រាប់អ្នកនៅជប៉ុនតែប៉ុណ្្នឹងឯងហើយការយកមកប្រើប្រាស់គឺគេឲ្យយកទឹកអូសវ៉ែលហ្នឹងចាក់ជាមួយទឹកធម្មតាតែយករបស់ដែលត្រូវលាងយកទៅត្រាំនៅក្នុងទឹកនឹងកន្លះម៉ោង1ម៉ោងអីអញ្ចឹងណាប៉ុន្តែខ្ញុំដោយសារតែកន្លែងឡាបូខ្ញុំវាទប់ទឹកអត់បានអញ្ចឹងហើយខ្ញុំអត់បានធ្វើតាមគេទេគឺខ្ញុំយកមកបាញ់លើរបស់លាងនឹងតែម្ដងណាហើយខ្ញុំបាញ់វាខ្ញុំទុកពីរយៈពេលពី5ទៅ10នាទីទើបខ្ញុំយកវាមកដុសសម្អាតថែមទៀតចឹងណាគ្រាន់តែថាវាជាប់ក្រាស់មែនតើអញ្ចឹងហើយការលាងគឺអត់បានស្អាតល្អអត់ខ្ចោះសក្បោះដូចដើមទេចំពោះកន្លែងអាំងសាច់នេះបងប្អូនកុំទុកឲ្យកកដូចខ្ញុំអញ្ចឹងកាលណាទុកដូចខ្ញុំវាប្រឈមនឹងហានិភ័យខ្ពស់អញ្ចឹងណាខ្ញុំដោយសារតែខ្ញុំអត់ចេះពីរបៀបដោះចក្រានហ្នឹងព្រោះអីរបស់ប្រើប្រាស់នៅប្រទេសជប៉ុននៅពេលដែលយើងទិញមកគេតែងតែមានសភៅណែនាំពីរបៀបប្រើប្រាស់របស់ហ្នឹងរបៀបដោះដូរអីចឹងណាប៉ុន្តែដោយសារសភៅណែនាំហ្នឹងប្តីខ្ញុំគាត់ថាគាត់បោះចោលបាត់ហើយដល់ពេលចឹងខ្ញុំមិនដឹងថាគេដោះអាម៉េចក៏ទុកនៅរហូតដល់កកុញចឹងណាទៅថ្ងៃនេះខ្ញុំអង្គុយខ្វេះចុះខ្វេះឡើងទៅស្រាប់តែឃើញថាអាចដោះបានអញ្ចឹងខ្ញុំក៏ថតវីដេអូទុកព្រោះអីខ្ញុំវាអត់ជំនាញនៅក្នុងការប្រើប្រាស់របស់ទាំងអស់ហ្នឹងទេអារឿងដោះដូរផ្លាស់លេខផ្លាស់កើតហ្នឹងគឺល្ងង10គត់តែម្ដងខ្ញុំបងប្អូនអញ្ចឹងហើយដើម្បីងាយស្រួលនៅពេលដោះដូរឬក៏អីអញ្ចឹងទៅគឺខ្ញុំតែងតែថតវីដេអូទុកសម្រាប់បងប្អូនដែលមិនប៉ាកែឬក៏មិនជំនាញអារឿងដោះដូរដាក់ចូលអីចឹងបងប្អូនអាចធ្វើដូចខ្ញុំអញ្ចឹងគឺថតវីដេអូទុកទៅនៅពេលដែលយើងដាក់វិញគឺយើងដាក់តាមវីដេអូដែលយើងបានថតហើយវីដេអូរបស់ខ្ញុំក៏មានប៉ុណ្្នឹងដែរសម្រាប់បងប្អូនមើលនៅក្នុង page បងប្អូនកុំភ្លេចជួយចុច follow page របស់ខ្ញុំម្នាក់មួយផងហើយសម្រាប់បងប្អូនដែលមើលនៅក្នុង channel YouTube បងប្អូនកុំភ្លេចជួយចុច subscribe channel YouTube ខ្ញុំម្នាក់មួយផងដែរអរគុណច្រើនបងប្អូនទាំងអស់គ្នាជម្រាបលាជួបគ្នាវីដេអូក្រោយ